រងគ្រូដ៏ល្បីល្បាញបំផុតរបស់ចិនខុងជឺជាបុគ្គលមានឥទ្ធិពលផ្នែកគំនិតប្រាជ្ញាដ៏សំខាន់បំផុតរបស់ជនជាតិចិននិងត្រូវគេទទួលស្គាល់ថាជាអ្នកប្រាជ្ញដ៏ល្បីល្បាញម្នាក់នៅលើលោកពេញមួយជីវិតរបស់ខ្លួនខុងជឺបានខិតខំប្រឹងប្រែងទូមានប្រៀនប្រដៅមនុស្សឲ្យប្រព្រឹត្តអំពើសុចរិតប្រកាន់យកគោលការណ៍គ្រប់គ្រងដែលត្រឹមត្រូវយុត្តិធម៌និងបង្រៀនមនុស្សឲ្យចេះរកសេចក្តីសុខក្នុងជីវិតបច្ចុប្បន្នជាជាងគិតទៅដល់ជាតិខាងមុខដំបូងមានរបស់ខុងជឺគឺជាពុទ្ធិផ្នែកទស្សនវិជ្ជានិងជាគតិធម៌ដ៏ស៊ីជម្រៅដែលបានចាក់ឫសយ៉ាងជ្រៅទៅក្នុងផ្នត់គំនិតរបស់ជនជាតិចិនអស់រយៈកាលរាប់ពាន់ឆ្នាំមកហើយនិងដែលពួកគេបាននាំគ្នាគោរពប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនអំពីដំបូងមានទាំងនោះទុកជាគតិប្រចាំជីវិតនេះជាហេតុផលដ៏សំខាន់ដែលធ្វើឲ្យចិនគឺជាប្រទេសដែលអាចថែរក្សាប្រពៃណីទំនៀមទម្លាប់របស់ខ្លួនបានយ៉ាងគង់វង្សរហូតដល់សពថ្ងៃនេះខុងជឺកើតនៅឆ្នាំ551មុនគ្រិស្តសករាជក្នុងនគរលូតំបន់សានតុងបច្ចុប្បន្នកំព្រាឪពុកតាំងតែពីនៅកុមារហើយត្រូវរស់នៅជាមួយម្ដាយដែលប្រឈមមុខនឹងស្ថានភាពក្រីក្រលំបាកយ៉ាងខ្លាំងប៉ុន្តែទោះជាយ៉ាងណាក៏ដោយម្ដាយរបស់ខុងជឺនៅតែខិតខំជំរុញកូនឲ្យបានរៀនសូត្ររហូតទាល់តែមានចំណេះវិជ្ជាយ៉ាងខ្ពង់ខ្ពស់បំផុតខុងជឺជាមនុស្សដែលស្រឡាញ់ការសិក្សាជាខ្លាំងហេតុនេះហើយទើបគាត់ខំស្វះស្វែងរៀនសូត្រមុខវិជ្ជាសពបែបយ៉ាងរួមទាំងក្បួនវិធីខាងសាសនាចម្រៀងកំណាព្យនិងក្បួនតម្រាផ្សេងៗដែលមានមកតាំងពីសម័យបុរាណដោយសារតែភាពឆ្លៀសវៃនេះធ្វើឲ្យខុងជឺមានឈ្មោះល្បីល្បាញថាជាអ្នកប្រកបដោយចំណេះដឹងសពបែបយ៉ាងសុខសាយនៅគ្រប់ទិសទីតាំងពីអាយុមិនទាន់ដល់20ឆ្នាំនៅឡើយពេលអាយុ20ឆ្នាំខុងជឺបានបង្កើតសាលារៀនឯកជនមួយកន្លែងដែលជាសាលារៀនឯកជនដំបូងគេបង្អស់នៃប្រទេសចិនការបង្រៀនរបស់ខុងជឺបានផ្លាស់ប្ដូររូបភាពការសិក្សាដែលខុសស្រឡះពីមុនធ្វើឲ្យប្រជាជនចិនភ្ញាក់រលឹកនាំគ្នាយកចិត្តទុកដាក់នឹងការសិក្សារៀនសូត្រព្រមទាំងមានការអភិរក្សវប្បធម៌ជាខ្លាំងផងដែរខុងជឺបានប្រើវិធីដ៏សាមញ្ញក្នុងការទទួលសិស្សឲ្យចូលរៀនដោយគ្រាន់តែជូនរបស់បន្តិចបន្តួចសម្រាប់ថ្លៃការសិក្សាប៉ុណ្ណោះនោះក៏ជាការគ្រប់គ្រាន់ហើយកូនសិស្សរបស់ខុងជឺភាគច្រើនទទួលចំណេះដឹងបានយ៉ាងខ្ពស់ខ្ពស់ស្ទើរគ្រប់ផ្នែកទាំងអស់ខុងជឺពេញចិត្តនឹងអាជីពរបស់ខ្លួនជាខ្លាំងគាត់ខិតខំពុះពៀរអស់ពីកម្លាំងកាយចិត្តក្នុងការបង្ហាត់បង្រៀននិងកំណត់បទបញ្ជាចំពោះសិស្សយ៉ាងតឹងរឹងរហូតធ្វើឲ្យសាលារបស់គាត់សម្រេចបានជោគជ័យយ៉ាងខ្ពស់និងទទួលបានការគាំទ្រពីសង្គមចិននាសម័យនោះខុងជឺមានបំណងចង់ជួយអភិវឌ្ឍទឹកដីនគរលូឲ្យកាន់តែរឹងមាំនិងរីកចម្រើនប៉ុន្តែគាត់ហាក់គ្មានឱកាសទាល់តែសោះដោយសារតែពួកអស់មន្ត្រីជំនិតនិងព្រះរាជាតែងតែនិយាយមួលបង្កាច់ពីគាត់ក្នុងផ្លូវមិនល្អជាប្រចាំធ្វើឲ្យខុងជឺបានទទួលតំណែងត្រឹមតែជាមន្ត្រីថ្នាក់ទាបជារៀងរហូតមកលុះរហូតដល់ខុងជឺអាយុ51ឆ្នាំទើបគាត់ទទួលរាជបញ្ជាឲ្យមើលការខុសត្រូវនៅក្នុងរាជធានីក្រោយពីព្រះរាជាទតឃើញស្នាដៃដ៏ជោគជ័យទាំងឡាយរបស់គាត់ទើបព្រះអង្គព្រះរាជទានកិច្ចការសំខាន់ៗដល់ខុងជឺកាន់តែច្រើនឡើងបន្ថែមទៀតជាហេតុធ្វើឲ្យនគរលូរីកចម្រើនយ៉ាងឆាប់រហ័សហើយអ្វីដែលសំខាន់បំផុតនោះគឺខុងជឺបានជួយស្រោចស្រង់ព្រះជន្មព្រះរាជាឲ្យរួចផុតពីចំណាប់ខ្មាំងរបស់ប្រទេសជិតខាងដោយសារតែភាពឆ្លៀវវៃរបស់គាត់ព្រមទាំងរោគដំណោះស្រាយក្នុងហេតុការណ៍នោះបានដោយស្ងប់ពុំមានការបង្ហូរឈាមអ្វីឡើយខុងជឺជានិមិត្តរូបដ៏សំខាន់បំផុតនៃវប្បធម៌បុរាណរបស់ប្រទេសចិនគាត់ពុំមែនត្រឹមតែជាអ្នកប្រាជ្ញខាងប្រវត្តិសាស្ត្រប៉ុណ្ណោះទេគាត់ក៏ជាទស្សនវិទូផ្នែកនយោបាយនិងសិលធម៌ដ៏ល្បីល្បាញផងដែរគាត់បានចំណាយពេលដល់ទៅ30ឆ្នាំក្នុងការត្រាច់ចរទៅតាមទីតំបន់នានាដើម្បីផ្ដល់ជាគំនិតយោបល់និងវិធីសាស្ត្រផ្សេងៗដល់បណ្ដាអ្នកគ្រប់គ្រងដែលជឿនិងគោរពលើរូបគាត់ក្រោយពេលដែលគាត់ទទួលអនិច្ចកម្មទៅទ្រឹស្ដីបង្រៀននៅតាមសាលានានាដែលគាត់បានបង្កើតឡើងមកនោះគឺជាអាវុធខាងគំនិតប្រាជ្ញាដើម្បីទ្រទ្រង់ដល់របបគ្រប់គ្រងបែបសក្តិភូមិអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយទើបបានជាទ្រឹស្ដីរបស់ខុងជឺមានឥទ្ធិពលជាខ្លាំងដល់របបគ្រប់គ្រងរបស់ប្រទេសចិនបណ្ដាកូនសិស្សទាំងឡាយបានយកទ្រឹស្ដីរបស់ខុងជឺមកចងក្រងជាសៀវភៅមួយក្បាលមានចំណងជើងថាលុនវីដែលក្រោយមកសៀវភៅនេះគឺជាប្រភពទិន្នន័យដ៏សំខាន់ក្នុងការសិក្សាស្រាវជ្រាវអំពីទ្រឹស្ដីរបស់ខុងជឺនេះឯងតាំងពីបុរាណកាលមកទស្សនវិជ្ជាចិនឈរនៅលើការជួយគ្នាទៅវិញទៅមកព្រោះជនជាតិចិនចូលចិត្តគោរពប្រតិបត្តិនិងមានមនសិការសង្គមខ្ពស់ទើបបានជាទ្រឹស្ដីនៅគ្រប់លទ្ធិនានារបស់ចិន
សុទ្ធតែបង្រៀនឲ្យចេះអំពីការប្រើជីវិតក្នុងសង្គមសុជីវធម៌ផ្ទាល់ខ្លួននិងគោលការណ៍នៃការគ្រប់គ្រងប៉ុន្តែមួយផ្នែកទៀតគឺជាពាក្យប្រៀនប្រដៅដ៏ស៊ីជម្រៅដែលបង្ហាញឲ្យឃើញពីគោលការណ៍ដ៏ខ្ពស់បំផុតនៃទស្សនវិជ្ជាគឺការទម្លុះទៅដល់ជម្រៅនៃភាវៈនិច្ចិតឬដែនហៅថាអ្នកត្រាស់ដឹងនេះឯងទស្សនវិជ្ជាចិនទាំងពីរផ្នែកនេះបានរីកចម្រើនទៅរកទស្សនវិជ្ជាពីរបែប ដែលបែងចែកគ្នាដាច់ស្រឡះគឺលទ្ធិខុងជឿនិងលទ្ធិតើរបស់ឡាវជឿលទ្ធិខុងជឿផ្ដោតលើការរៀបចំបែបបទសង្គមនិងជាមូលដ្ឋានគ្រឹះនៃប្រព័ន្ធសិក្សារបស់ចិនមានក្រឹត្យក្រមសីលធម៌ដ៏ខ្ជាប់ខ្ជួនដំបូងមានព្រៀនប្រដៅយ៉ាងល្អិតល្អន់និងវិធីសែនព្រៀនគោរពបូជាដល់ពុព្វបុរសផ្ទុយទៅវិញលទ្ធិតើផ្ដោតសារៈសំខាន់ទៅលើមាគ៌ារស់នៅទៅតាមក្រមធម្មជាតិ ក្តីសុខតាមរយៈទស្សនៈលទ្ធិតើគឺបង្រៀនឲ្យមនុស្សចេះរៀបចំដំណើរជីវិតទៅតាមច្បាប់ធម្មជាតិនិងជឿជាក់លើបញ្ញាញាណរបស់ខ្លួនឯងក្នុងដំណាក់កាលចុងក្រោយនៃជីវិតរបស់ខុងជឺគាត់បាននិពន្ធសៀវភៅមួយក្បាលដែលមានចំណងជើងថាឈុនឈីវជាសៀវភៅទាក់ទងនឹងជីវប្រវត្តិរបស់អច្ឆរិយៈបុគ្គលនិងព្រឹត្តិការណ៍សំខាន់ៗនៃកើតមាននៅក្នុងសង្គមរវាងឆ្នាំ761មុនគ្រិស្តសករាជ ដោយសម័យនោះនៅមិនទាន់មានក្រដាសសរសេរនៅឡើយទើបគាត់ត្រូវនិពន្ធសៀវភៅនេះដោយចារលើបន្ទះឫស្សីក្នុងកំឡុងពេលសរសេរសៀវភៅនេះខុងជឺសំងំនៅតែក្នុងផ្ទះដៃម្ខាងកាន់បន្ទះឫស្សីដៃម្ខាងកាន់ជក់ដោយគិតតែពីឈ្ងោកសរសេរយ៉ាងអត់ធ្មត់បំផុតពុំខ្លាចនឿយហត់អ្វីទាំងអស់ចំណែកកូនសិស្សក្រោយពីឃើញគ្រូរបស់ខ្លួនខំប្រឹងធ្វើការជ្រុលហ៊ូហេតុពេកដូច្នេះពួកគេក៏សុំចូលខ្លួនមកជួយសរសេរតែគាត់បដិសេធ
ើយយើងចង់បន្ថែមគំនិតខ្លះខ្លះទៅក្នុងរឿងនោះយើងគិតថាអ្នកជំនាន់ក្រោយនឹងបានយល់ពីយើងឬអាចបន្តយើងទៅវិញផងដែរដោយសារការខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តរបស់ខុងជឺទើបធ្វើឲ្យសិភើមួយច្បាប់នេះគឺជាសិភើប្រវត្តិសាស្ត្រដែលមានលក្ខណៈត្រឹមត្រូវនិងសុក្រិតបំផុតក្នុងសម័យបច្ចុប្បន្ននេះទស្សនៈនិងវិធីគិតរបស់ជនជាតិចិនដីគោកត្រូវបានផ្លាស់ប្ដូរដោយសារតែត្រូវគ្រប់គ្រងដោយសាររបបកុម្មុយនីសដែលជាហេតុធ្វើឲ្យឥទ្ធិពលនិងទស្សនៈវិជ្ជារបស់ខុងជឺដែលធ្លាប់តែដិតជាប់ចំពោះជនជាតិចិនកាលពីសម័យមុននោះត្រូវបានប្រមូលផ្ដុំផ្សព្វផ្សាយនៅតៃវ៉ាន់ទៅវិញអ្វីបតីសេដ្ឋកិច្ចនយោបាយមានការផ្លាស់ប្ដូរខ្លាំងទៅហើយក៏ដោយតែវប្បធម៌និងទំនៀមទម្លាប់របស់ជនជាតិចិននៅតែពុំទាន់មានអ្វីខុសប្លែកពីអតីតកាលប៉ុន្មានឡើយដូចជាការសែនព្រេនដល់បុព្វបុរសជាដើមទស្សនៈរបស់ខុងជឺប្រៀបដូចបំណងដែលចងភ្ជាប់ប្រជាជនចិនឲ្យវិញបញ្ចូលគ្នាក្នុងសង្គមតែមួយលទ្ធិខុងជឺមិនមែនជាសាសនាទេប៉ុន្តែគ្រប់ទិសដំបងនៃកោះតៃវ៉ាន់តែមានវិហារខុងជឺនៅពីពេញពាក្យប្រៀនប្រដៅរបស់គាត់ត្រូវបានគេយកមកចារចរិតនៅតាមទីសក្ការៈបូជាផ្សេងៗក្មេងៗទាំងឡាយតែងត្រូវបានគេបណ្ដុះបណ្ដាលឲ្យសិក្សារៀនសូត្រនិងអនុវត្តតាមពាក្យប្រៀនប្រដៅរបស់ខុងជឺតាំងតែពីតូចៗមកដោយផ្ដើមចេញពីគ្រួសាររួមទាំងសាលារៀនដែលជួយបញ្ជាក់បន្ថែមទៅលើមនសិការរបស់ក្មេងៗកម្មវិធីថ្នាក់បឋមសិក្សានៅកោះតៃវ៉ាន់គេសង្កត់ធ្ងន់លើភាពកតញ្ញូសេចក្តីព្យាយាមនិងមនសិការស្នេហាជាតិជាកត្តាសំខាន់ក្មេងៗតៃវ៉ាន់ក្នុងសម័យបច្ចុប្បន្ននៅតែសរសេរនិងទន្ទេញនៅពាក្យឡាវជឺដែលជានិមិត្តរូបនៃអ្នកដែលមានចិត្តកតញ្ញូទៅតាមដំបូន្មានរបស់ខុងជឺទោះជាសេដ្ឋកិច្ចរីកចម្រើនទៅឆ្ងាយយ៉ាងណាហើយក្តីប៉ុន្តែទ្រឹស្ដីប្រៀនប្រដៅរបស់ខុងជឺមិនដែលហួសសម័យក៏ពុំមែនជាឧបសគ្គក្នុងដំណើរជីវិតរបស់មនុស្សសម័យថ្មីអ្វីឡើយខុងជឺគឺជាទស្សនវិទូមួយរូបដែលបានទទួលការគ្រប់គ្រងនិងលើកដំកើងជាអច្ឆរិយបុគ្គលដ៏ឆ្នើមបំផុតរបស់ប្រទេសចិនខុងជឺបានបង្ហាញទស្សនៈរបស់គាត់តាមរយៈគតិបណ្ឌិតមួយចំនួនដែលសុទ្ធតែជាពាក្យមានអត្ថន័យនិងមានលក្ខណៈអប់រំដ៏ជ្រាលជ្រៅបំផុតខាងក្រោមនេះគឺជាគតិបណ្ឌិតរបស់លោកខុងជឺមួយចំនួនដែលយើងសូមដកស្រង់ជូនលោកអ្នកស្ដាប់ដូចតទៅជីវិតវាសាមញ្ញទេតែមនុស្សជាអ្នកធ្វើឲ្យវាស្មុគស្មាញមានតែមនុស្សដែលល្ងីល្ងើបំផុតទេដែលមិនព្រមផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងមានភាពស្រស់ស្អាតរបស់វាប៉ុន្តែមិនមែនមនុស្សគ្រប់រូបសុទ្ធតែអាចមើលឃើញនោះទេមានពន្លឺភ្លើងទៀនតូចមួយនៅក្នុងដៃរបស់អ្នកប្រសើរជាងភាពងងឹតសូន្យឈឹងការអប់រំបង្កើតឲ្យមានទំនុកចិត្តទំនុកចិត្តបង្កើតឲ្យមានក្តីសង្ឃឹមក្តីសង្ឃឹមបង្កើតឲ្យមានសន្តិភាពមុនពេលអ្នកចាប់ដើមធ្វើសកម្មភាពសងសឹកចូលអ្នកជីកភ្នោពីរទុកឲ្យហើយទៅបើអ្នកសម្រេចចិត្តថាធ្វើអ្វីមួយហើយសូមអ្នកធ្វើឲ្យអស់ពីចិត្តរបស់អ្នកការដែលអ្នកដើរយឺតមិនជាបញ្ហាទេ
tại xôm đá cùng chụp, nẹ nâng từ đó cổ đáo chia mình khàn. Cô rút luôn ánh, một nút đầu tí nâng cổ rút nẹ. Bê đăng cho bà thả, nẹ mình ai chiên từ đó cổ đáo, nẹ mình trái phạp đồ cô đáo tề. Tại nẹ trái khai đồng rớt xả cam ở phía bà nẹ chia chùm hiên bình. Một nút cổ rút xót tầm miên chùm nội lỗ đáy khi nhóm ai riêng bị kê bàn. Bà nẹ bàn lứ, nẹ nâng lịch. Bà nẹ bàn khớn, nẹ nâng chằm. Bà nẹ bàn thớ, nẹ nâng dùl. Bộ côn để ai rung cấp nụm bán, chạp đám bì ca dốt đồng thơ mò tối tối chanh một đông mùi đồng một đông mùi đồng. Miến chăn tiết đảm bầy chân nhé, miến bầm nôn bật ná đảm bầy chuộc trí, nâng miến ca chùm rũnh đảm bầy chiến đo sạc đa nụp bộ bình linh rồi bỏ nhé. Tiếng ní chia gần lưu bầm bài sáu thía, đảm bầy áp phí vót khu nhé ở chuộc trí. Ca thơ đầm ná khăn nông chùm ngay mùi bòn mái, chạp đám bì mùi chùm hiền mà đông mùi chùm hiền mà đông. Vì nghỉ sử dụng khăn nông ca sọc, vì lùm bạ khăn nông ca sọ lành. Ní chi thô mà chiết rồi bỏ mình nụ. Rướng là ổ lỗ, bị bạn nâng xâm rạch. Hơi, rướng ạ cọ nghe nâng cát lạng. Scott bìa vây để nẹ chế, nâng Scott bìa vây để nẹ mình chế. Nụ hơi cứ chia chùm nét đằng bật. Bá mình chế hơi hiền xú, nẹ cứ chia mình nụ lưng ngôn mùi bếp bà nọ. Tại bá mình xú, nẹ cứ chia mình nụ lưng ngôn mùi chi vật. Ở vây để nẹ mình chẳng ỏi cát miên chùm buộc lù nẹ, chỗ công thơ chùm buộc nẹ đồ tì. Cả kết trong bàn phòng nông bếp mùi chân nắm, nhẹ trời đam một đốt cổ bụi. Cả kết trong bàn phòng nông bếp đọc chân nắm, nhẹ trời đam đàm chờ. Hỏi, cả kết trong bàn phòng nông bếp mùi rồi chân nắm, nhẹ trời bằng riêng nút ở trẻ kết. Bộ cố đại kết thả, kê ai thừa bán, nâng bộ cố đại kết thả, kê mình ai thừa bán, tiền bì nhẹ xót tài trầm trời đổi khỉa. Tức mang nơi lước rồi đa số, ai tốt chật bán, chiên ca tròn trăm rồi bóc khu bà. Nhiệm ách bằng phần ca chứ chạp bán, tay cùng phần chất sắp bỏ rõ. Bộ côn chuộc trí, Spai rốt ở vầy đã miễn được nông khuôn rồi bỏ kề. Tại bộ côn bà rà trí, Spai rốt ở vầy đã miễn được nông khuôn rồi bỏ nẹ đồ tì. Thôi mà chết rồi bỏ mình nụ, miễn lại cả nạ sở điện khả nế. Tại tùm lộp, chia vầy để nôm ở phụ kê khô khả nế đách rồi là. Bộ côn chuộc trí, nì dây tích, tay thừa trả ơn lớp bì ở vầy để kê bán nì dây. Phép rừng mồm nấy bà tết chiệt mùi, ca chanh bì xoay trở đập hiếp nấy cửa xa ní mùi ní mùi. Ca sạc xa ọp rùm nâng châm lạc đấng, chia ca mật sớt rồi bỏ nét đại miền bùm nón trong riêng tay bà nọ. Phép là nguồn khá cứ chia rìa trái đó ngủ ngực nấy cầm nịch, vì chia rìa trái ngủ ngực đại khí miếng bà chán nằm khai. Bộ cố chuộc trí thuơ sạc ca mập hiếp muốn nị dây, bằng tuộp mốc nị dây ai lưu vây đại kế bàn thuơ. Lời chú bước từ rốt chuộc trí cứ chịp lời để trái sát thạp ná bình mùi chì vịt. Nhẹ đáy mình miễn ở chìa sảy bình đôi cầm bồn cầm tịch biến để luôn trời chó lõng nước hàng mục. Nhẹ ách miễn ở rộng mất sạp bài chất, tại xôn cùng ở vía khá chia sầm biết sẵn gót rụp nhẹ. Bế khơi mình nụ lỡ, nhẹ cú kịch thà, ta trời thừa dàng ná tư bán đổi quạt. Tại bế khơi mình nụ ở cọ, nhẹ cú chó lõng bình chẳng phía chùm lệch xoay rồi bỏ nhẹ.